chiến cho đò vẹt tì bấy cụ tì mũi cứ tờ lơ bật thiên là bọn nẹ nâng khai chia miệt đà rưu cỏ bay đà chiến bà nẹ phơ luôn chia ở bông mà đài nây mà nụ chiến ta bớt tế phơ luôn chia ở bông mà đài mà nụ chiến nẹ nâng ai khai tờ chia miệt đà rưu cỏ bay đà chiến đàm bấy cho lại nó xùm nồn ní dây miên bay kỳ chuẩn bí rút cứ tì mũi lộn máu sở vấn chia bay kỳ chuẩn ở còm trố hay lục bản đất hoặc nhà bản đất tăng nam sơn cứ chia bay cái chuyện bạn để sản chuyện nét với ca bỏ sải xôm bay cái chuyện tặng pi triếm hay cái nạ cam ca tặng o triếm xôm chiến cho đỏ vẹt tí muối chia vẹt bản chun xả com trở rứ bạn để sản miền này dạp bay này tỷ pê lứ sầm lên chuông miền này thả o mong hải số mình chính bái kỳ chân tì mũi làng bằng chun xa com trổ lơ bật thiên là bọn nẹ nâng khlái chia miệt đá rư bày đá chiến bở nẹ phơ luôn chia ở bông mà đái ni mà nụ chiến rồi dạ bê bay nè tì hay bái kỳ chân miên sân nông càng cưới rư còn ngợp chố chia sợi phiệp số mình chính bà xong cực chết mây mà đoàn tiết thầy nâng nông bê nê ខ្ញុំជាបេក្ខជនគាំទ្រហើយតាមពិតបើយើងមើលពីអត្ថន័យសំខាន់សំខាន់នៅក្នុងប្រយោគនៅក្នុងវិធានបទនេះគឺទី1ជាឪពុកជាម្ដាយឬក៏ជាមាតាបិតារបស់ជាតិមានន័យថាជាអ្នកដែលទទួលខុសត្រូវធំទៅលើប្រជាពលរដ្ឋទៅលើអនាគតក្មេងៗក្នុងលំដាប់ជាតិអញ្ចឹងជាតិមានន័យថាជាប្រទេសបាទហើយមួយទៀតនៅក្នុងនោះមានន័យថាពាក់ព័ន្ធទៅនឹងអ្នកនឹងអាចคล้ายទៅជាឪពុកឬក៏ជាមាតាបិតារបស់ជាតិបានលុះត្រាតែគាត់ឬក៏គាត់ជាអ្នកដែលជាឪពុកល្អម្ដាយល្អរបស់មនុស្សជាតិអញ្ចឹងពាក្យកន្លឹះមួយដែលយើងមាននៅក្នុងនោះគឺមនុស្សជាតិមនុស្សជាតិគឺមិនសំដៅទៅលើតែកូនឬក៏ទៅលើតែក្រុមគ្រួសារនៅក្នុងបន្ទុកឯងមានន័យថាជាមនុស្សទូទៅបាទអញ្ចឹងជាមនុស្សទូទៅអញ្ចឹងខ្ញុំសូមគាំទ្រទៅលើវិធានបទនឹងទាំងស្រុងដោយសារទី1យើងអាចคล้ายទៅជាឪពុកម្ដាយឬក៏ជាអ្នកដឹកនាំជាអ្នកទទួលខុសត្រូវទៅលើអ្នកជំនាន់ក្រោយរបស់ជាតិយើងបានលុះត្រាតែខ្លួនយើងជាអ្នកដែលមានការដឹកនាំឬក៏អ្នកដែលមានភាពល្អចំពោះមនុស្សជាតិទូទៅបាទអញ្ចឹងចំពោះមនុស្សជាតិទូទៅគឺមិនថាអ្នកនោះជាជនជាតិខ្មែរឬក៏ជនជាតិបរទេសសម្បុរខ្មៅសម្បុរសសាសនាព្រះពុទ្ធឬក៏សាសនាយេស៊ូអីផ្សេងផ្សេងមានន័យថាជាមនុស្សទូទៅបាទព្រោះជាអ្នកដឹកនាំរបស់ជាតិយើងមិនអាចស្រឡាញ់តែកូនរបស់យើងបានទេយើងមិនអាចការពារតែកូនចៅរបស់យើងតែសាច់ញាតិរបស់យើងតែជនជាតិរបស់យើងដោយយើងបំភ្លេចជនជាតិឬក៏សាច់ញាតិអ្នកដទៃនោះឡើយព្រោះនៅក្នុងសង្គមមួយនៅក្នុងជាតិមួយគឺបណ្ដុំទៅដោយប្រភេទមនុស្សផ្សេងផ្សេងគ្នាជាក់ស្ដែងដូចនៅកម្ពុជាយើងគឺយើងមានជនជាតិអ៊ីស្លាមយើងមានខ្មែរអ៊ីស្លាមយើងមានខ្មែរព្រះពុទ្ធសាសនាយើងមានប្រុសយើងមានស្រីដូច្នេះជាអ្នកដឹកនាំរបស់ជាតិបានល្អលុះត្រាតែបុគ្គលនោះជាបុគ្គលមួយរូបដែលមានការទទួលខុសត្រូវនិងស្រឡាញ់មនុស្សទូទៅហើយជាមនុស្សជាបិតាមាតាបិតារបស់មនុស្សជាតិទូទៅសូមអរគុណបាទជាបន្តសូមអញ្ជើញបេក្ខជនទី2ឡើងបញ្ជូនសារបដិសេធប្រធានបទអ្នកនឹងคล้ายជាមេដាឬក៏បៃតាជាតិបើអ្នកធ្វើខ្លួនជាឪពុកម្ដាយនៃមនុស្សជាតិរយៈពេល3នាទីសារជាថ្មីសូមគឺរាជគុណគ្រប់ព្រះអង្គគណៈកម្មការជាទីគ្រប់ជានឹងជាទីស្រឡាញ់រួមទាំងបងប្អូនដែលគ្រប់ត្រួតថ្ងៃនេះខ្ញុំពិតជាសំណាង
ចាប់បានតែអ្វីដែលគេធ្វើមិនបានហើយយើងធ្វើឲ្យបានខ្ញុំតែងតែបំបែកឯកតកម្មថាធម្មជាតិគឺមាន5ដែលច្បាប់ធម្មជាតិទី1គឺការផ្លាស់ប្ដូរទី2គឺភាពផ្សេងផ្សេងគ្នាទី3គឺភាពខុសខុសគ្នាការរួមបញ្ចូលគ្នាទី4គឺការទទួលការផ្លាស់ប្ដូរភាពផ្សេងផ្សេងគ្នានិងទី4ការត្រួតបញ្ជាលើខ្លួនឯងទី5ការរីដោះរៀលដាលបាទខ្ញុំទទួលស្គាល់ថាចង់ខ្លាយជាមេដាបៃតាជាតិនេះគឺមនុស្សគ្រប់រូបតែងតែចង់បានហើយប៉ុន្តែបរិយាកាសយើងនិយាយពីសង្គមបច្ចុប្បន្ននៅប្រទេសកម្ពុជាណាខ្ញុំគ្រាន់តែចង់សុំធ្វើតែមេដាបៃតាល្អបានហើយខ្ញុំបដិសេធថាធ្វើមេដាបៃតាជាតិនឹងវាធំធេងខ្លាំងណាស់អញ្ចឹងកម្រិតវប្បធម៌និងបរិយាកាសនៅជុំវិញខ្លួនអ្នកដែលកើតនៅជនបទដាច់ស្រយាលអ្នកដែលនៅទីឆ្ងាយហើយគាត់មិនមានឱកាសអាចធ្វើយ៉ាងណាឲ្យទៅជាមេដាបៃតាជាតិចិញ្ចឹមគេគ្រប់គ្នាបានទេអញ្ចឹងអ្នកមាននៅលើពិភពលោកនេះមានតែ 5% ទេអញ្ចឹងអ្នកក្រហ្នឹងមានដល់ទៅ 95% អ្នកមាន 5% ត្រួតលើអ្នកក 95% អញ្ចឹងអ្នកក្រហ្នឹងគាត់មិនអាចធ្វើជាមេដាបេតាជាតិបានទេគាត់បានត្រឹមតែធ្វើជាមេដាបេតាល្អហើយគាត់បំបីបាច់ថែរក្សាកូនរបស់គាត់ឲ្យមានសុខភាពល្អឲ្យមានសុវត្ថិភាពឲ្យមានការបណ្ដុះបណ្ដាលឲ្យបានទៅសាលាដូចគ្នាហើយម្នាក់ម្នាក់ទៅគិតរឿងធំណាបានបើជីវភាពគ្រួសាររាល់ថ្ងៃបើកភ្នែកឡើងមកគិតថាធ្វើយ៉ាងម៉េចឲ្យតែគ្រប់នៅក្នុងគ្រួសារធ្វើយ៉ាងម៉េចឲ្យតែបានហ្នឹងណានៅក្នុងអង្គពិធីទាំងមូលនេះខ្ញុំសូមសួរថាមានបងប្អូនប្រមាណអ្នកដែលអាចខ្លាយទៅជាមេដាជាតិវាមិនងាយទេធ្វើវាមិនបានទេត្រឹមតែធ្វើជាមេដាបៃតាល្អខ្ញុំគិតថាយើងអាចធ្វើបានទាំងអស់គ្នាដោយសារតែការខិតខំចិញ្ចឹមបីបាច់ថែរក្សាឲ្យតម្លៃជីវិតដល់កូនថ្ងៃក្រោយមិនមានន័យថាគាត់ធ្វើមិនបានឥឡូវនេះថ្ងៃក្រោយកូនគាត់ពេលដែលគាត់តស៊ូខ្លាំងពេលដែលគាត់ប្រឹងប្រែងហើយគាត់ជួបឱកាសល្អគាត់នឹងអាចក្លាយជាមេដាបេតាជាតិបានអញ្ចឹងថ្ងៃនេះប្រៀបដូចជាកូនសិស្សអញ្ចឹងកាលពីនៅក្មេងមិនហ៊ានធ្វើប្រធានថ្នាក់ទេតែដល់ធំឡើងគាត់ចង់ធ្វើប្រធានថ្នាក់អញ្ចឹងថ្ងៃនេះគឺធ្វើមិនទាន់បានទេប៉ុន្តែសង្ឃឹមថ្ងៃក្រោយធ្វើបានបាទសូមអរគុណសូមឈានដល់វេទិកាសំណួរចម្លើយក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលសូមចាប់ផ្ដើមពីបេក្ខជនបដិសេធជាមុនសូមបេក្ខជនស្ដាប់សំណួរឲ្យបានច្បាស់ព្រះពុទ្ធបានពោលថាបុគ្គលសាប្រុសពូជណានឹងទទួលបានផលនឹងបើអ្នកដឹកនាំមិនធ្វើខ្លួនជាឪពុកម្ដាយនៃមនុស្សជាតិទេនោះជាតិក៏មិនចាត់ទុកអ្នកជាឪពុកម្ដាយដែរបើអញ្ចឹងមានន័យថាអ្នកនឹងគ្មានឱកាសក្លាយទៅជាមេដាជាតិឬក៏បៃតាជាតិជារៀងរហូតមិនអញ្ចឹងសូមម្ដងទៀតព្រះពុទ្ធបានពោលថាបុគ្គលសាប្រុសពូជណានឹងទទួលបានផលនឹងបើអ្នកដឹកនាំមិនធ្វើខ្លួនជាឪពុកម្ដាយមនុស្សជាតិទេនោះជាតិក៏មិនចាត់ទុកអ្នកជាឪពុកម្ដាយដែរបើអញ្ចឹងមានន័យថាអ្នកនឹងគ្មានឱកាសក្លាយជាមេដាឬក៏បៃតាជាតិឡើយមិនអញ្ចឹងបាទសូមអរគុណសំណួរដ៏ល្អហើយថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសណាស់ដែលបានមកបកស្រាយតែបដិសេធហើយនិយាយពីប្រពុតបាននិយាយថាសាប់ព្រោះពុជណាគឺបានពុជហ្នឹងគឺខ្ញុំទទួលស្គាល់ថាអំពើរបស់មនុស្សធ្វើយ៉ាងណាបានយ៉ាងហ្នឹងអញ្ចឹងឪពុកម្ដាយដែលគាត់ធ្វើជាឪពុកម្ដាយល្អនោះគាត់សាប់ព្រោះសកម្មភាពរបស់គាត់គាត់ចែករំលែកគាត់មានធនធានគាត់មានសមត្ថភាពបានត្រឹមតែចែកនៅក្នុងរង្វង់គ្រួសារគាត់គឺខ្ញុំគិតថាគ្រប់គ្រាន់ក្នុងការធ្វើជាមេដាល្អបើមិនអាចធ្វើជាមេដាជាតិបានមេដាជាតិច
ជាតិទាំងមូលវាធំណាអញ្ចឹងអាការទទួលខុសត្រូវវាមានកម្រិតរបស់មនុស្សមនុស្សយើងម្នាក់ម្នាក់កើតមកមានវាសនាខុសគ្នាមានបរិយាកាសមានការរស់នៅតំបន់ខុសខុសគ្នាអញ្ចឹងមិនអាចដូចគ្នាបានទេជីវភាពគ្រួសារជាដើមឬក៏សកម្មភាពធ្វើការគិតរបស់គាត់ជាដើមគឺគាត់មួយថ្ងៃមួយថ្ងៃគឺគាត់តែងតែខិតខំធ្វើសកម្មភាពល្អគាត់មិនដោះឲ្យអ្នកដែលនៅជុំវិញខ្លួនរបស់គាត់មានឱកាសឡើងមកណាថ្ងៃហ្នឹងគាត់មិនទាន់ឡើងធំបានមែនប៉ុន្តែគាត់អាចបណ្ដោះឲ្យនៅជុំវិញខ្លួនគាត់គាត់ឲ្យគេបាចនិងបេះផ្លែឈើបានធ្វើយ៉ាងម៉េចអ្នកដែលនៅជុំវិញខ្លួនហ្នឹងមានឱកាសអាចធ្វើបានខ្ញុំមានជំនឿថាគាត់មិនអាចខ្លាយជាមេដាបេដាជាតិបាននៅថ្ងៃនេះប៉ុន្តែថ្ងៃអនាគតគាត់នឹងអាចធ្វើបានដោយសារអីដោយសារតែเทคโนโลยีដោយសារតែសម័យកាលវាកាន់តែឈឿនលឿនឡើងមកហើយដូច្នេះបើសិនណាជាកូនរបស់យើងក្រុមការងាររបស់យើងដែលនៅជុំវិញខ្លួនយើងយើងរកឲ្យឃើញអ្វីដែលគាត់ចង់ធ្វើហើយយើងឲ្យគាត់ឲ្យគាត់មានអា passion ឲ្យគាត់មានចំណង់គេថាពីមុនគេនិយាយថារឿងមនុស្សមកឲ្យតែមានជំនាញមានចំណេះគឺគ្រប់គ្រាន់ប៉ុន្តែបច្ចុប្បន្ននេះមានជំនាញនិងមានចំណេះមិនទាន់គ្រប់គ្រាន់ទេទោះតែមានចំណង់ថែមទៀតអញ្ចឹងបើនៅពេលដែលគាត់មានចំណង់ចង់ហើយគាត់ព្យាយាមហើយថ្ងៃនេះឆ្នាំនេះគាត់ធ្វើអត់ទាន់បានតែថ្ងៃក្រោយឆ្នាំក្រោយគាត់អាចធ្វើបានដល់រាប់ណាគាត់នៅតែមានដកចិត្តចង់ធ្វើជាមេដាបេដាជាតិអញ្ចឹងបច្ចុប្បន្ននេះភាគច្រើនណាគឺមានអាត្មានិយមគិតខ្វល់ខ្វាយពីរឿងជុំវិញខ្លួននឹងយ៉ាងច្រើនដោយសារតែបរិយាកាសសង្គមដោយសារតែចំនួនមានការប្រកួតប្រជែងច្រើនដោយសារតែការដឹកនាំយើងដឹងហើយថាភាគរយអ្នកដឹកនាំនឹងគឺមានតិចមែនទែនណា5ភាគរយទេ5ត្រួតលើ95%ដូច្នេះហើយអញ្ចឹងគាត់នៅក្នុងបរិយាកាសមួយគាត់ថាគាត់មានសិទ្ធិបោះឆ្នោតដែរគាត់មានសិទ្ធិឲ្យកូនទៅរៀនដែរគាត់មានសិទ្ធិចិញ្ចឹមកូនការពារកូនឲ្យមានសុខភាពឲ្យមានសុខភាពល្អឲ្យមានការគិតឆ្លៀសវៃរបស់គាត់ដែរអញ្ចឹងគាត់អត់ទាន់មានកំហុសទេបើយើងដាក់កំហុសឲ្យគាត់ថាបើមិនធ្វើមេដាបេដាជាតិគាត់មានកំហុសអញ្ចឹងអត់ឲ្យតម្លៃមនុស្សទេចឹងគាត់មេដាបេដាល្អដែរតាបាទសូមអរគុណបាទអរគុណច្រើនសម្រាប់គូប្រកួតបេក្ខជនបដិសេធសូមចូលមកគ្រប់គ្រងអីសូមចូលមកបេក្ខជនគ្រប់គ្រងវិញម្ដងមានន័យថាការដែលមនុស្សកើតមកគ្រប់គ្នាគឺសុទ្ធតែមានឪពុកម្ដាយឬក៏คล้ายទៅជាឪពុកម្ដាយហើយគាត់អាចធ្វើខ្លួនជាឪពុកម្ដាយនៃមនុស្សជាតិបានពីព្រោះគាត់អាចមានមហិច្ឆតានៅក្នុងការคล้ายទៅជាមាតាឬក៏បិតាជាតិដែលជាកិត្តិយសដ៏ខ្ពស់បំផុតរបស់មនុស្សប៉ុន្តែសួរថាហេតុអីបានមនុស្សតែមានឪពុកម្ដាយសត្វតែខ្លួនឯងអាចคล้ายជាឪពុកម្ដាយហេតុអីបានមិនអាចអាប់ ্লাই ខ្លួននឹងឲ្យคล้ายទៅជាមេដាបីដាជាតិបានច្រើនដូចជាយើងនៅកម្ពុជាយើងខ្សត់មែនតែនមេដាជាតិឬក៏បីដាជាតិដែលយើងឲ្យងារនឹងសូមអញ្ជើញខាងគាំទ្របាទសូមអរគុណលោករដ្ឋាដែលសំណួរនេះល្អមែនតែនហើយក្នុងនាមខ្ញុំជាឪពុកម្នាក់ខ្ញុំមានកូនស្រីម្នាក់កូនប្រុសម្នាក់អញ្ចឹងគឺកាតព្វកិច្ចនឹងការទទួលខុសត្រូវធ្វើម៉េចឲ្យគាត់ខ្លាយទៅជាពលរដ្ឋល្អហ្នឹងគឺយើងខំមែនតើហើយពេលខ្លះអត់ដឹងថាតើការធ្វើបែបហ្នឹងត្រូវឬក៏មិនត្រឹមត្រូវបាទដូច្នេះកាលដែលយើងធ្វើខ្លួនឲ្យទៅជាឪពុកម្ដាយល្អគឺមានការលំបាកនេះគេថាវាមានការលំបាកមិនបាច់និយាយដល់រឿងធ្វើជាមេដាបៃតារបស់ជាតិឲ្យល្អទេទី1គឺធ្វើជាឪពុកល្អធ្វើជាម្ដាយល្អដើម្បីឲ្យកូនคล้ายទៅជាមនុស្សដែលមានអនាគតល្អคล้ายទៅជាអ្នកដឹកនាំល្អហ្នឹងគឺមានការលំបាកបាទក៏ប៉ុន្តែមិនមែនមានន័យថាធ្វើអត់បានទេអញ្ចឹងខ្ញុំជឿថាមនុស្សភាគច្រើនជាពិសេសបច្ចុប្បន្នគឺយើងមានការយកចិត្តទុកដាក់ទៅលើការបណ្ដោះអ្នកចំនួនក្រោយនឹងមែនតែនតែសំណួរបងសួរថាហេតុអីបានយើងអត់សូវមានអ្នកដែលជាឪពុកម្ដាយល្អអីនឹងហើយคล้ายទៅជាមេដាបិតាចិត្តល្អអញ្ចឹងយើងក៏លេចមើលប្រវត្តិសាស្ត្ររបស់ប្រទេសយើងវិញអញ្ចឹងសម័យជាពិសេសសម័យខ្មែរក្រហមគឺគាត់បានធ្វើការសម្លាប់ប្រជាពលរដ្ឋខ្មែរយើងអស់ច្រើនមែនតែនបាទទាំងឪពុកម្ដាយល្អទាំងអ្នកចេះដឹងទាំងបងប្អូនខ្ញុំទាំងបងប្អូនរបស់បងប្អូនដែលមានវត្តមាននៅទីនេះអញ្ចឹងកាលដែលបំផ្លាញ
នៅសម័យនោះគឺដល់ឫសគល់មានន័យថាយើងដែលចេញមកពីសម័យហ្នឹងគឺយើងចេញដោយបាត់ដៃទៅទេដោយការឈឺចាប់ដោយបាត់បង់នៅគន្លឹះសំខាន់សំខាន់នៅគោលការណ៍សំខាន់សំខាន់នៅរឿងដែលល្អល្អជាច្រើនដែលយើងធ្លាប់មានគឺជាពិសេសធ្វើឲ្យយើងបាត់បង់ទំនុកចិត្តគ្នាទៅវិញទៅមកព្រោះសម័យនោះម្នាក់ម្នាក់ត្រូវខំរស់ខ្លួនឯងធ្វើម៉េចដើម្បីឲ្យខ្លួនឯងរស់ដូច្នេះហើយខ្ញុំគិតថានេះជាឧបសគ្គធំក៏ប៉ុន្តែយើងត្រូវក្លេកមើលទៅមុខទៀតខ្ញុំជឿថាប្រសិនបើយើងទាំងអស់គ្នាយើងទាំងអស់គ្នាជាឪពុកជាម្ដាយហើយនឹងជាអនាគតឪពុកម្ដាយខិតខំកសាងធ្វើម៉េចឲ្យក្រុមគ្រួសាររបស់យើងមានការលូតលាស់រីកចម្រើនល្អហើយនៅពេលនោះខ្ញុំគិតថាឱកាសដែលយើងអាចផ្ដល់ឱកាសដែលយើងអាចធ្វើជាអ្នកដែលចូលរួមចំណែកនៅក្នុងការអភិវឌ្ឍសង្គមគឺនឹងមានកាន់តែច្រើនថែមទៀតបាទសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនទាំងពីរជាបន្តខ្ញុំសូមបន្តពីបេក្ខជនខាងគាំទ្រដែរពីព្រោះយើងចាប់ផ្ដើមសំណួរមួយទៀតដែលតាក់ទងនឹងថាអ្វីដែលយើងចង់បានគឺយើងកំពុងតែសិក្សាទៅលើថាតើយើងធ្វើម៉េចដើម្បីឲ្យคลายទៅជាអ្នកដឹកនាំរបស់ជាតិដែលមានងារឬក៏គេឲ្យឈ្មោះយើងជាមេដាជាតិឬក៏បីដាជាតិក្នុងនោះមានប្រធានបទបានលើកឡើងថាអ្នកនឹងคลายជាមេដាជាតិឬក៏បីដាជាតិបានបើអ្នកធ្វើខ្លួនជាឪពុកម្ដាយមនុស្សជាតិយើងមានន័យថាយើងកំពុងតែបង្ហាញផ្លូវមួយថាបើអ្នកធ្វើវិធីហ្នឹងគឺពិតជាបានហើយខាងគាំទ្រជឿថាធ្វើបានហើយខាងបដិសេធថាធ្វើតាមវិធីហ្នឹងមិនបានអញ្ចឹងអ្វីដែលខ្ញុំចង់ឲ្យបេក្ខជនត្រូវតែរក្សាជំហររបស់ខ្លួនឲ្យច្បាស់ក្នុងនាមយើងឡើងមកគាំទ្រឬក៏យើងឡើងមកបដិសេធមិនខ្ញុំអត់តន់ចង់រើសខ្ញុំអត់តន់ចង់ធ្វើអញ្ចឹងវាធ្វើឲ្យបាត់ខ្លឹមសារដែលយើងចង់ស្វែងរកមេដាជាតិឬក៏បីដាជាតិសម្រាប់ប្រទេសជាតិរបស់យើងសំណួរដែលសួរទៅខាងគាំទ្រថាយើងជ្រើសវិធីជ្រើសជាមេដាជាតិបីដាជាតិតាមរយៈយើងធ្វើខ្លួនជាឪពុកម្ដាយមនុស្សជាតិប៉ុន្តែយើងសួរថាហើយធ្វើយ៉ាងម៉េចបើមនុស្សជាតិនេះមានរហូតដល់7000ពលានអ្នកនោះតើយើងធ្វើម៉េចដើម្បីយើងអាចคลายទៅជាឪពុកម្ដាយនៃមនុស្សជាតិបានហើយសូមគាំទ្រដើម្បីបង្ហាញឲ្យឃើញដើម្បីឲ្យមនុស្សទាំងអស់នៅទីនេះក៏ដូចជាអ្នកទស្សនានឹងរកឃើញផ្លូវដើម្បីคลายជាមេដាជាតិបីដាជាតិតាមរយៈធ្វើជាឪពុកម្ដាយមនុស្សជាតិសូមអញ្ជើញបាទសូមអរគុណជាថ្មីហើយតាមពិតវាមិនមានភាពងាយស្រួលនោះទេនៅក្នុងការដែលយើងធ្វើខ្លួនឲ្យคลายទៅជាមេដាបៃតាល្អរបស់មនុស្សរបស់ជាតិមួយបាទក៏ប៉ុន្តែទន្ទឹមនឹងនោះយើងក៏លេចមើលថាតើបើយើងនិយាយអំពីមនុស្សជាតិថាតើយើងអាចធ្វើល្អយើងអាចធ្វើជាមេដាបៃតាល្អសម្រាប់មនុស្សជាតិទាំងមូលបានដែរឬទេអញ្ចឹងយើងដឹងហើយដោយលោកថាមានប្រសាសន៍មិញប្រហែលជា7000លានអ្នកដែលប្រជាជននៅទូទាំងពិភពលោកដូច្នេះយើងមិនអាចទៅធ្វើបានគ្រប់គ្នាទេក៏ប៉ុន្តែអ្វីដែលយើងធ្វើបានគឺយើងធ្វើបានចំពោះមនុស្សដែលយើងជួបមនុស្សដែលយើងរស់នៅជាមួយដូច្នេះខ្ញុំគិតថាទី1យើងត្រូវចាប់ផ្ដើមពីខ្លួនយើងអញ្ចឹងយើងត្រូវតែស្រឡាញ់ខ្លួនយើងយើងត្រូវតែធ្វើឲ្យខ្លួនយើងមានការវិវត្តឆ្ពោះទៅដំណើរមួយដែលល្អយើងត្រូវតែជាបុគ្គលម្នាក់ដែលចេះជួយចេះយកអាសាអ្នកដទៃចាប់ផ្ដើមពីខ្លួនយើងបន្ទាប់មកគឺអ្នកដែលនៅជុំវិញខ្លួនយើងគ្រួសាររបស់យើងជាចម្បងកូនរបស់យើងធ្វើម៉េច make sure ថាកូនរបស់យើងគាត់នឹងប្រកែជាងយើងទៀតគាត់ល្អជាងយើងទៀតគាត់នឹងអាចคลายទៅជាមនុស្សមួយដែល
ឆ្លៀសវៃហើយឆ្លាតជាងយើងល្អជាងយើងបាទទន្ទឹមនឹងនោះគឺសហគមន៍នៅក្នុងសហគមន៍របស់យើងភូមិរបស់យើងប្រទេសជាតិរបស់យើងដូចជាអ្វីដែលលោករដ្ឋាភិបាលរៀបចំនៅថ្ងៃនេះមានន័យថាយើងរៀបចំជាលក្ខណៈទ្រង់ទ្រាយធំថ្នាក់ជាតិមួយដែលយើងព្យាយាមបណ្ដោះនៅគំនិតល្អល្អការដឹកនាំល្អល្អចំណុចទាំងអស់នេះហើយដែលយើងអាចរួមคลายទៅជាសង្គមមួយដែលពោពេញទៅដោយមនុស្សល្អអ្នកដឹកនាំល្អនៅពេលដែលយើងមានមនុស្សល្អអ្នកដឹកនាំល្អច្រើននៅក្នុងសង្គមរបស់យើងពេលនោះពួកគាត់ទាំងអស់នឹងធ្វើសកម្មភាពដូចយើងអញ្ចឹងយើងសម័យមើលប្រសិនបើកូនរបស់យើងអ្នកជំនាន់ក្រោយរបស់យើងខ្លួនយើងទាំងអស់សុទ្ធតែជាមនុស្សល្អសុទ្ធតែជាមនុស្សដែលគិតគូរពីបញ្ហាសុខទុក្ខបញ្ហាមានបានរបស់មនុស្សទូទៅថាតើសង្គមយើងនឹងរីកចម្រើនប៉ុណ្ណាថាតើសង្គមយើងនឹងរស់នៅដោយក្តីសុខដំរមនាប៉ុណ្ណាជាមេដាបៃតារបស់ជាតិមានន័យថាមិនបាច់ចំពោះខ្ញុំខ្ញុំគិតថាមិនបាច់យើងជាអ្នកដឹកនាំកំពូលទេគឺយើងជាបុគ្គលម្នាក់ដែលសាបព្រោះនៅអំពើល្អនឹងធ្វើម៉េចឲ្យមនុស្សទូទៅរីកចម្រើនសូមអរគុណបាទអរគុណច្រើនអរឈានចូលទៅបេក្ខជនបដិសេធវិញម្ដងពេលនេះអាចថាបេសកកម្មរបស់យើងដែលមកឌីបេតនេះក៏យើងគោលដៅរបស់យើងរួមគ្នាកសាងសង្គមភាពជាអ្នកដឹកនាំឬក៏អាចធ្វើឲ្យមនុស្សម្នាក់ៗអាចคลายទៅជាមេដាជាតិឬក៏បៃតាជាតិបានប៉ុន្តែខាងបដិសេធយល់ថាបើធ្វើខ្លួនជាឪពុកម្ដាយនៃមនុស្សជាតិមិនមែនជាវិធីដើម្បីឲ្យខ្លួនអាចคลายជាមេដាជាតិបៃតាជាតិបានទេអញ្ចឹងចង់បានងារជាមេដាជាតិនិងបៃតាជាតិតើមានវិធីអីក្រៅពីនឹងឬក៏មានស្អីដែលវាខុសពីនឹងទៅធ្វើទៅអាចคลายជាមេដាឬក៏បៃតាជាតិបានយល់សំណួរដែលខ្ញុំសួរសុំម្ដងទៀតអូខេសុំសំណួរឲ្យខ្លីបន្តិចមកបាទប្រធានបទមានន័យថាអ្នកនឹងคลายជាមេដាឬក៏បៃតាជាតិបើអ្នកធ្វើខ្លួនជាឪពុកម្ដាយនៃមនុស្សជាតិហើយបេក្ខជនបដិសេធបានបដិសេធថាធ្វើខ្លួនជាឪពុកម្ដាយនៃមនុស្សជាតិហ្នឹងវាមិនអាចคลายទៅជាមេដាបៃតាជាតិទេបើវាមិនអាចធ្វើតាមហ្នឹងតើមានវិធីអីណាផ្សេងអរគុណច្រើនអរគុណដែលថាខ្ញុំខាងដើមខ្ញុំបាននិយាយថាវាមិនអាចធ្វើបានដោយសារតែការលំបាកតែឥឡូវបើយើងធ្វើឲ្យវាបានវិញណាវាបានប៉ុន្តែវាបាននៅក្នុងមានកម្រិតមួយដោយសារអីមនុស្សសជាតិយើងកើតកូនមកស្រឡាញ់ថ្នាក់ថ្នមខ្លាំងណាប៉ុន្តែទីបញ្ចប់គ្រាន់តែយកបេះដូងរបស់កូនយកខួរក្បាលកំណត់ច្នៃប្រឌិតរបស់កូនភាគច្រើនកំពុងតែប្រឈមនឹងរឿងហ្នឹងដែលពិបាកយកមែនទែនដូច្នេះហើយខ្ញុំគិតថាយើងអាចយកគាត់បានលុះត្រាតែយើងធ្វើឲ្យគាត់មានចំណង់មួយណាអញ្ចឹងខ្ញុំទាញរឿងនិទានខ្លីមួយដែលមានបុរសម្នាក់អាយុ65ឆ្នាំឥឡូវនេះនៅប្រទេសហុងកុងដែលគាត់ធ្វើការខាងបើកទ្វារឲ្យគេហ្នឹងគឺគាត់ធ្វើតាំងពីអាយុ30ឆ្នាំមកដល់ពេលនេះចូលនិវត្តន៍ហើយគាត់មិនធ្វើដោយសារអីបានគាត់មិនឈប់ដោយសារតែគាត់ស្រឡាញ់ការងារហ្នឹងដោយសារតែគាត់ឃើញថាការងារបើកទ្វារនៅសន្តាគារនេះគឺជាកិត្តិយសមួយដ៏អស្ចារ្យណាគាត់បានជួបភ្ញៀវមុនគេគាត់បានស្វាគមន៍ភ្ញៀវមុនគេហើយគាត់មិនគិតពីរឿងប្រាក់ខែរបស់គាត់ទេដោយសារតែគាត់មានមោទនភាពហើយគាត់ថាគាត់អ្នកធ្វើការនៅក្នុងសន្តាគារនេះគាត់អាចធ្វើឲ្យសន្តាគាររីកចម្រើនបានគឺភ្ញៀវដែលចូលមកស្នាក់នៅពេលដែលចូលមកដល់ដំបងគឺមនុស្សយើងក៏ដោយឲ្យតែចាប់ផ្ដើមជួបគ្នា5វិនាទី7វិនាទីដំបូងនេះបើយើងស្វាគមន៍បានល្អភាពកក់ក្ដៅរបស់គាត់មានទំនុកចិត្តនៅលើសន្តាគារនោះហើយដែលធ្វើឲ្យគាត់ជឿជាក់នៅកន្លែងនោះហើយភ្ញៀវបានស្នាក់នៅកន្លែងនោះហើយគាត់គិតថាការងារគាត់នឹងធ្វើរឿងសំខាន់ជាងប្រធានសន្តាគារនឹងទៅទៀតដោយសារតែគាត់យល់ពីផ្នែកគណិតគាត់មានផ្នែកគណិតនឹងហើយដែលគាត់គិតថាគាត់ត្រូវតែលះបង់ពេលវេលាធ្វើដើម្បីសង្គមជាតិដើម្បីសន្តាគារនឹងឲ្យរីកចម្រើនគាត់មានមោទនភាពរហូតដល់គាត់ថាភ្ញៀវដែលចេញទៅវិញ
អ្នកដែលបាយបាយចុងក្រោយគេដែលមនុស្សដែលជួបសំខាន់មុនគេគឺគាត់ជួបមុនគេហើយដល់តែចេញទៅវិញគឺគាត់អ្នកជួបក្រោយគេហើយអ្នកដែលជួបក្រោយគេចង់ឲ្យភ្ញៀវនឹងមកវិញមិនមកវិញគឺអ្នកនឹងហើយដែលជាអ្នកសំខាន់ដូច្នេះនៅពេលដែលយើងបណ្ដោះគំនិតឲ្យកូនរបស់យើងឲ្យអ្នកនៅជុំវិញខ្លួនរបស់យើងមានជំនឿជឿជាក់ដូចបច្ចុប្បន្នសប្ដាហ៍នេះដែលអ្នកផលិត Facebook មកនេះគឺគាត់មានគំនិតជ្រៅខ្លាំងណាស់គឺគាត់ឃើញថាមនុស្សតំណេខ្ជិលនៅពេលដែលគាត់ដាក់អាហ្នឹងមកមានព័ត៌មានថ្មីថ្មីល្អល្អមនុស្សចង់មើលសូម្បីតែអង្គុយហូបបាយក៏គាត់ចង់មើលដែរដើម្បីអីដើម្បីឲ្យបានបំពេញនៅតម្រូវការរបស់គាត់អញ្ចឹងដើម្បីឲ្យคลายទៅជាមនុស្សល្អដើម្បីឲ្យគាត់នេះយើងត្រូវតែរកឲ្យឃើញចំណង់ហើយរកឲ្យឃើញរឿងគាត់ចង់បានរបស់គាត់ខ្ញុំជឿថាខ្ញុំតែងតែនិយាយថាដៃគូឈ្នះឈ្នះឲ្យគេឈ្នះមុនយើងចាំឈ្នះក្រោយមិនយឺតពេលទេនៅពេលដែលយើងផ្ដល់សារឲ្យគាត់បានដឹងច្បាស់បាទសូមអរគុណអូខេដោយសារថៃសំណួរសួរដូចជាអស់ម្នាក់ពីរហើយហើយស្រាច់ទៅលើគណៈកម្មការថាតើចម្លើយបានយ៉ាងម៉េចឥឡូវនេះសូមសរុបតែម្ដងកុំឲ្យឈានទៅបន្តសូមឲ្យបេក្ខជនទាំងពីរត្រៀមសរុបខ្លឹមសារសូមឲ្យយល់ប្រធានថាប្រធានបទនិយាយពីអ្នកនឹងคล้ายជាមេដាឬក៏បៃតាជាតិបើអ្នកធ្វើខ្លួនជាឪពុកម្ដាយនៃមនុស្សជាតិអញ្ចឹងសូមបេក្ខជនបដិសេធឡើងធ្វើការសរុបខ្លឹមសារបដិសេធទៅលើប្រធានបទសូមអញ្ជើញរយៈពេល3នាទីអរគុណច្រើនខ្ញុំសរុបសេចក្តីមកវិញខ្ញុំនៅតែបដិសេធថាធ្វើជាមេដាបៃតាជាតិនឹងវាធំធេងណាស់អញ្ចឹងមនុស្សភាគរយបើនិយាយពីភាគរយវិញវាមានចំនួនច្រើនដែលមិនអាចធ្វើបានមានឪពុកម្ដាយជាច្រើនកើតកូនមកគ្រប់គ្រងគាត់មិនបានល្អធ្វើឲ្យគាត់ទៅដល់មេដាបៃតាជាតិទេធ្វើឲ្យគាត់ទៅថ្ងៃក្រោយទៅคล้ายទៅជាមនុស្សជាតិទេប៉ុន្តែគាត់អាចធ្វើបាននោះអ្វីដែលគាត់អាចធ្វើបាននោះគឺការចិញ្ចឹមបីបាច់ការថែទាំការផ្ដល់នៅឱកាសឲ្យកូនមានការទៅរៀនសូត្រការផ្ដល់នៅសេចក្តីស្រឡាញ់ការផ្ដល់នៅទាំងអស់នេះដែលជំរុញធ្វើឲ្យមាតាបិតាទាំងអស់នោះគាត់ខិតខំធ្វើឲ្យសង្គមយើងកាត់បន្ថយនៅការប្រើប្រាស់គ្រឿងញៀននៅអីជាដើមនោះដែលមាតាបិតាមួយចំនួនគាត់ប្របាក់នឹងគ្រប់គ្រងណាគាត់សមត្ថភាពរបស់គាត់មានកម្រិតដែរហើយគាត់ខ្លះក៏គាត់ឆេវឆាវដែរអញ្ចឹងមានតែសរុបសេចក្តីមកមានតែយើងខំធ្វើយ៉ាងម៉េចចែករំលែកឲ្យគាត់ដើម្បីឲ្យគាត់ចេះទប់អារម្មណ៍នៅពេលដែលគាត់ខឹងពេលខឹងកុំធ្វើការសម្រេចចិត្តពេលសុបាយកុំសន្យាបើពេលប្របាក់ចិត្តកាលណាទៅលេងកីឡាបាទអញ្ចឹងខ្ញុំជឿជាក់ថានៅពេលដែលមេដាបៃតាគាត់បដិសគំនិតបន្តិចម្ដងបន្តិចម្ដងហើយធ្វើឲ្យក្រុមគ្រួសារមួយមានសុភមង្គលមានសេចក្តីសុខមានការរីកចម្រើននៅក្នុងកម្រិតដែលមូលដ្ឋានដែលបរិយាកាសនៅចិត្តរបស់គាត់គាត់មិនមែនមិនចង់ធ្វើជាអ្នកល្អចិញ្ចឹមគេចិញ្ចឹមឯងគ្រប់គ្នានោះទេមិនមែនគាត់មិនចង់ទេប៉ុន្តែដោយសារតែកត្តាជីវភាពដោយសារតែកត្តាទីផ្សារប្រកួតប្រជែងដោយសារតែការនៅក្នុងបរិបទមួយដែលគាត់នៅតំបន់ដាច់ស្រយាលជាដើមណាពេលខ្លះគាត់កើតកូនមកចៃដន្យអីកូនគាត់ពិការមិនគ្រប់លក្ខណៈសម្បត្តិទៀតពេលខ្លះឪពុកម្ដាយហ្នឹងគាត់សមត្ថភាពខ្លួនគាត់ហ្នឹងណាគាត់មិនមានលក្ខណៈគ្រប់គ្រាន់ផងប៉ុន្តែគាត់អាចនឹងមានកូនបានណាអញ្ចឹងគាត់ធ្វើម៉េចគាត់អាចទៅធ្វើឲ្យមេដាបិតាជាតិបានប៉ុន្តែយ៉ាងណាក៏ដោយគាត់នៅតែតស៊ូចិញ្ចឹមកូនរហូតដល់ទីបញ្ចប់យ៉ាងណាក៏ដោយខ្ញុំនៅតែជឿជាក់ថានៅពេលដែលយើងមានសេចក្តីស្រឡាញ់នៅក្នុងខ្លួនគឺអាចយកឈ្នះបានអ្វីៗទាំងអស់នៅពេលដែលធ្វើឲ្យកូនធ្វើឲ្យក្រុមការងារដែលនៅជុំវិញខ្លួននេះឲ្យមានមើលឃើញទស្សនវិស័យចក្ខុវិស័យវែងឆ្ងាយធ្វើឲ្យគាត់នឹងមានសង្ឃឹមខ្ញុំនៅតែមានជំនឿថាគាត់នឹងអាចធ្វើឲ្យប្រទេសជាតិមួយមានសុភមង្គលបានធ្វើឲ្យក្រុមគ្រួសារមួយរីកចម្រើនបានទាំងអស់នេះខ្ញុំនៅតែជឿជាក់ថាគាត់ឲ្យបដិសេធថាគាត់ចង់คล้ายជាមេដាបិតាជាតិគាត់ធ្វើមិនបានប៉ុន្តែគាត់អាចធ្វើជាមេដាបិតាល្អនៅក្នុងគ្រួសារគាត់បានគាត់ធ្វើជាប្តីល្អបានគាត់ធ្វើអីពួកអីអារិញក្រុមគ្រួសារផ្ទះហ្នឹងគឺជាចង្រុកសុភមង្គលមួយដែលប្តីដែលឪពុកម្ដាយចេញទៅរកស៊ីឆ្ងាយមកវិញឃើញនៅផ្ទះហ្នឹងបានជួបប្រពន្ធកូនគឺសុភមង្គលមាននៅកន្លែងហ្នឹងបាទសូមអរគុណបាទអរគុណច្រើនឈានចូលដល់បេក្ខជនគាំទ្រវិញសូមមេត្តា
គាំទ្រទៅលើប្រធានបទរបស់ខ្លួនដែលថាជាមេត្តាឬក៏បៃតងជាតិបាទអ្នកធ្វើខ្លួនជាឪពុកម្ដាយនៃមនុស្សជាតិលោកមានរយៈពេល3នាទីសូមអញ្ជើញបាទសូមអរគុណហើយខ្ញុំនៅតែគាំទ្រអញ្ចឹងគាត់ថាការដែលយើងធ្វើខ្លួនឲ្យទៅជាមេត្តាបៃតងល្អហ្នឹងគឺមានការលំបាកបាទទៀមទានៅអំណត់ភាពអំណត់ទៀមទានៅក្តីស្រឡាញ់ទៀមទានៅការដែលយើងចេះធ្វើម៉េចរស់នៅជុំនៅក្នុងសង្គមគ្រួសារហើយហេតុអីក៏យើងអាត្មានិយមមិនគិតទៅដល់មនុស្សទូទៅហេតុអីក៏យើងគិតត្រឹមតែពីគ្រួសាររបស់យើងពួកបើយើងមើលគ្រួសារគឺជាសង្គមទូចនៅក្នុងសង្គមធំរបស់យើងដូច្នេះការសាបព្រោះនៅអំពើល្អការសាបព្រោះនៅសេចក្តីស្រឡាញ់ការសាបព្រោះនៅភាពវិជ្ជមានភាពរីកចម្រើនទៅដល់សង្គមទូទៅយើងមិនគួរកំណាញ់យើងគួរតែបើកចិត្តឲ្យទូលាយហើយយើងគួរតែចែករំលែកនៅរឿងទាំងអស់ល្អៗទាំងនេះជាពិសេសក្តីស្រឡាញ់ដែលជារឿងសំខាន់ជាមូលដ្ឋានគ្រឹះសម្រាប់ការរីកចម្រើនលើគ្រប់វិស័យជាពិសេសនៅក្នុងពិភពលោកនិងសង្គមយើងដូច្នេះខ្ញុំគិតថាយើងជាបុគ្គលម្នាក់យើងត្រូវចាប់ផ្ដើមធ្វើម៉េចកសាងសង្គមគ្រួសាររបស់យើងឲ្យល្អទន្ទឹមនឹងនោះយើងត្រូវសាបព្រោះនៅសេចក្តីល្អទាំងអស់នោះក្តីស្រឡាញ់ទាំងអស់នោះទៅមនុស្សទូទៅមនុស្សជាតិទូទៅដូចខ្ញុំតាំងពីទូចមកដោយសារអំណាចឥទ្ធិពលរបស់ម្ដាយឪពុករបស់ខ្ញុំដែលគាត់ព្យាយាមធ្វើអំពើល្អគាត់តែងតែព្រៀនប្រដៅដូច្នេះធ្វើឲ្យខ្ញុំដក់នៅក្នុងចិត្តហើយខ្ញុំតែងតែស្រមៃថាកម្ពុជាយើងក៏ដូចជាពិភពលោកទាំងមូលរបស់យើងរស់នៅដោយភាពសុខដុមរមនាដោយអត់មានការឈ្លាននេះឈ្លានពានគ្នាទៅវិញទៅមកព្រោះយើងមិនគួរអាត្មានិយមមិនគួរគិតតែពីក្រុមគ្រួសាររបស់យើងគិតតែពីប្រទេសជាតិរបស់យើងដោយយើងបំផ្លាញអ្នកដតីឬក៏ប្រទេសជាតិដតីនោះទេយើងអាចធ្វើបានយើងអាចរស់នៅបានដោយភាពសុខដុមដោយក្តីស្រឡាញ់ដោយការរីកចម្រើនបច្ចុប្បន្នពិភពលោកទាំងមូលស្ទើរតែជាប្រទេសជាចំណុចរួមជារបស់រួមទៅហើយពួកឥឡូវគឺយើងមានព្រំដែនក៏ប៉ុន្តែការដើរហើរការចែករំលែកក្តីស្រឡាញ់គ្មានព្រំដែនទេបាទបងប្អូនស្រឡាញ់កាន់តែច្រើនកាន់តែខ្លាំងធ្វើឲ្យទឹកចិត្តរបស់យើងកាន់តែខ្លាំងបាទអញ្ចឹងទាំងអស់គ្នាដើម្បីភាពរុងរឿងទាំងអស់គ្នាបាទអរគុណបាទអរគុណច្រើនសូមបែកជនទាំងពីរសម្រួលអាយាបតហើយសូមមេត្តាចាប់ដៃគ្នាហើយបន្តមកអោបគ្នាមានន័យថាយើងប្រកួតតែគំនិតប៉ុន្តែយើងនៅតែជាមិត្តនឹងគ្នាសូមអបអរសាទរវេទិកាប្រកួតគំនិតដើម្បីពង្រីកកតិបណ្ឌិតភាពជាអ្នកដឹកនាំដើម្បីមោទនភាពក៏